ซอดอมมูลคลอมและดามตรุงสเรยสัตว์สอกเชยจอมไอ้จอนาเกมาได้กระดาพลาวนั่งเว้ยปุ๊ดก็จับจับระโหดเอาทะเลคลัวชื่อชื่อระโหดตัวแต่สลับไอ้จอเราไปได้กอดมาไว้หนูปูโอ้ไปได้กอดอะระโหดมาตัวปีดิอาตัวลือดับเดิงถ้ากอดมาไว้ยี่ว้าวขมอดโซเซน អមរកាពីតំណែងរបស់មនមកជាមួយនៅតម្លៃពិសេសនៅក្នុងអេបអមរកាពីធ្វើការដឹកជញ្ជូនដែលឥតកត់ថ្លៃ25ខែក្រុងព្រោះតំណែងដែលមិនពេញចិត្តអាចធ្វើការបដូរវិញបានអាញ៉ិនស្តាយឥឡូវនេះបានតើអ្នកគិតថាសបុកកក់សក់នេះមកអ្វីដែរនេះគឺក្លិនក្លិនជាភាពស្រស់ស្អាតរបស់អ្នកអូអាដែងតាមប្រអូនមួយជីឡានព្រឹកមិញតើវ៉ៃ អូអាដែងតាមប្រអូនមួយជីឡានព្រឹកមិញតើវ៉ៃអូខ្មោចអូពួតខ្លាចទេពូខ្លាចតែខ្មោចខ្លាចពូវិញឯងអាដែងអាអូននេះបានតែខ្មោចលងម្ដងរៀងហើយពូអូនឯងមកភូមិបងហ្នឹងមានកាយអូនដល់អូនទៅអូនមកចឹងសាស្ត្រាចារ្យចង់វិញបងណាប្រាដើមមកទស្សនកិច្ចពិសោធន៍អូពិសោធន៍មិនពិសោធន៍ទៅ แต่หาโอนไหนเนี่ยหามไงใส่หนูภูมิเนี่ยปลุยอะกะมอมกะมอมหนูภูมิเนี่ยเชื่อระบ้าบอลถึงอ่ะจุดสองสายยังบอลระบายได้อาปะพลื้ออันมันใจปีสองสายริอันใจกับเรียมาโอนี่โอเจโอเคโซคูลปราเดอร์ ใส่อะ គេចោះងូតនឹងមែនចោះងូតណាស់ឯឡើងវិញមិនរួចអើបើចឹងបានឲ្យដងទឹកងូតចោះអញអត់ដឹងណាស់តោះដល់ទៅធុងនេះបងធុងសម្រាប់យើងទឹកហើយនេះសាប៊ូស្រុកខ្ញុំហ្នឹងគេងូតទៅទឹកម្ដងឯងអូអត់ទេអូនអរគុណច្រើន ពួកបងឯងងុតទឹកឲ្យលឿនណាកុំនៅយូរពេកណាព្រោះអីនៅនេះមានខ្មោចហាមានខ្មោចអឺបែរដែរដូរទីនេះមានខ្មោចឡងចឹងយប់ឡើងកុំដើរតាដាប៉ដេប៉ដាវ៉ាវសូឃូលទីនេះមានខ្មោចទៀតខ្ញុំចង់ទៅពិសោធន៍ខ្មោចលោកគ្រូអាចទៅពិសោធន៍អីផ្សេងក្រៅពីខ្មោចបានទេ ពួកខ្ញុំដឹកហ៊ានតោជាមួយលោកគ្រូឯងហ្មងមែនហើយលោកគ្រូអូអញអញជាសាស្ត្រាចារ្យបាញ់យកខ្វះអីបិសោតទៅបិសោតខ្មោចទៅអីបើអស់លោកដូរប៉ារវេផ្ទះខ្ញុំអត់មានក្បួយលងទេព្រោះខ្ញុំមានទេខ្សែកព្រះការពារបើអស់លោកចេះទៅក្រៅច្បាស់ជាក្បួយលងហើយ No problem brother ជាមួយនរណាម្ដងទេ តែបើជាមួយសាស្ត្រាចារ្យជន់មីនេះគឺអត់ខ្លាចទេហើយយប់ហ្នឹងខ្ញុំសូមបោះតង់ដេកក្រៅផ្ទះដើម្បីទៅពិសោធន៍ខ្មោចតែលោកគ្រូយប់ហ្នឹងខ្ញុំសូមអត់ដេកជាមួយលោកគ្រូណាខ្ញុំសូមដេកនៅផ្ទះលោកមេភូមិហើយតោះអាប់ឡាប់ហ្នឹងហើយលោកគ្រូខ្ញុំចង់ខ្ញុំតោសិនហើយលោកសាស្ត្រាចារ្យយប់ហ្នឹងខ្ញុំអត់ដេកជាមួយលោកដែរខ្ញុំសូមដេកក្នុងឡានខ្ញុំហើយព្រួយខ្លាចខ្មោចលងឡានខ្ញុំឡានរត
No problem, brother. I want to be sort of phải chỉ kia khá quét bè đây bữa tao à.
Hello ខ្មោច I am my name សាស្ត្រាចារ្យជន់មីនបើយប់នេះតនេមកឡងមីផងនេះដេកស្ដាប់កាសចឹងបាត់អញឡងវាអត់ដឹងខ្លួនអីអត់កើតទេវើយថ្ងៃពេញបរមីផងអញឡងចឹងតិចមេដឹងកាត់ប្រាក់ខែអូអូយអត់កើទេទៅវិញហើយស្អែកចាំឡងឯងជុំអីចុះអាណាគេមកដេកដាលផ្លូវហ្នឹងវ៉េអាដេមុខដល់អូនមកជួយអាចម្សិលមិញចឹងវ៉េអូសូឃូលហើយមកដេកអីនៅកដាលផ្លូវចឹងអូនណាលោបងជីតមើហ្មងយេប្រាដឺមីដេកចង់ពិសោតខ្មោចជុំអាដេអាពេលដេកខ្លាចខ្មោចឡងវ៉េហើយដេកយប់មិញមានខ្មោចឡងទេអូនណូខ្មោចប្រាដឺអាយស្លីបទល់ភ្លឺអាដេរេអាដេចាំមើយប់ហ្នឹងមកធ្វើស៊ីអាពេលដល់ម្ដងវ៉េចាទៅលើកហ្មងว้าวโซคูลบราเดอร์อาเบลูกศาสตราจารย์เอ้ยโนขมอยลองบราเดอร์มายบตุลพลือโซคูลอดมีขมอยลองซอรมอหรือบุยลูกศาสตราจารย์เอ้ยดิลูกอดดึขมอยลูกโนบราเดอร์ខ្ញុំដេកស្ដាប់តន្ត្រីចាំមើលខ្មោចឡងហើយក៏ដេកលក់ទៅលោកគ្រូអត់អីណាយមែនទេលោកគ្រូ No problem តោះយកសភោមកទៅបសោទៀតដូភូមិនេះឲ្យតែបលុបបលុបឡើក៏មានបណ្ដាហេតុដែរចេញក្រៅផ្ទះនេះជាពិសេសផ្លូវនេះព្រួយគេខ្លាចខ្មោចឡងតែចំឡៃត្រង់ថាលោកសាស្ត្រាចារ្យដេកក្រៅផ្ទះយុបិចខ្មោចអត់លោកដូចខ្ញុំប្រាប់លោកមេភូមិអីចឹងថាគ្មានខ្មោចឡងទេវាតពីព្រួយដល់ភូមិនេះត្រូវខ្មោចឡងស្ទើរតែគ្រប់គ្នាជាពិសេសអ្នកដែលបញ្ជាដូចលោកសាស្ត្រាចារ្យចឹងវ៉ាវអូយ៉េ Do you know home ខ្មោច I want to ពិសោធន៍ខ្មោចស្ដាប់បារីគេហូបហូបខ្ញុំអត់ដឹងដែរខ្ញុំគ្រាន់ហូតតាក់ស៊ីធម្មតាជូនគាត់មកហ្នឹងលោកសាស្ត្រាចារ្យនិយាយបិញដូចស្ដាប់អត់យល់ទេអូគាត់ចង់សួរថាផ្ទះខ្មោចនៅណាគាត់ចង់ទៅពិសោធន៍ខ្មោចអូចង់ទៅពិសោធន៍ខ្មោចហ៎មានផ្ទះមួយនៅមុខនេះតែអត់មានមនុស្សទៅទេអូបើចឹងតោះប្រាដឺផ្ទះហ្នឹងកាលពី10ឆ្នាំមុនមានដំណាលថាមានប្តីប្រពន្ធពីរនាក់ប្រកបមុខរបរជាអ្នកដេសាត្រី
Hơi thay bùi, đây đó có tao đi xa trái bà tao. Có tốt ai bộ đập tia, đâu ta bà đại. Đây đó có chơi tao đi xa trái, hơi có tao bắt chừ. Hơi bộ đập có chạm, chạm bà hốt ở thật lẽ luôn chứ. Chứ chứ bà hốt to tại sạp. Hãy cho lâu bà đây quát, mau bây nô bù. Ồ bà đây quát à, bà hốt bà tôl bê đi. À toán lưu đập đơn thả quát bà bây. Wow, come on so sad. To, let's go. Địa, tiền đây ơi, đại biệt khói đô lực sát ra cha. Wow, tiền khói so cool, to dư. Lục sát ra cha, bao nhiêu lõ bà chỗ đi. No problem, brother, mà con sao. Hê, chỗ tam lực rù hết à. Bà lực rù tàu, dựng tàu đá thôi. Ở đây, bà ô đây tàu cũng tòa dây dây lại kia. Bà bù bà. Ui, mong tàu đá ơi. Lô cừu, mạch má, tôi bình mó lô cừu ấy. No problem, no achim, chạm thầm bơ lô cừu tàu. Mà hello mà chạp tía, how are you today? Anh tha, tía này đôi ọt sổ ra. Lô cừu, mạch má, tôi bình mó ấy. Cóm nóp này rốt chơi chơi chơi. Pro giật khám hỏi sợi. Chám mưa lục rưu bị sao sân. Lục rưu. Thuyết bác luôn anh. Mày bàn kẹp hả? Mẹ này. Wow, so cool. Nô khám hỏi lòng. Thuyết miên sensor. À, bà la bà. Mạch má, tôi quên món ra. Mà tôi tèo quên cháu lục cừu ấy. La mò, nô miên khmôi. À lâu kịch mấy lần ớt à. Lần tam lục cừu. Wow, tiếc mọi số chút. Wow, sợi sát. Nô mọi. À con sao. Làng mà đi. Nè, áp lạp. Anh mới tốt đi. Ất mình khinh mọi bóng à. Tỏ lắm. Mà chưa ta cừu tao, comment khmoi đi. Ai da, sai sát phải chong preng cho mùi nàng sastra chai nè. Mà. Wow, bà tụp tức so cool. Ê, áp lạp. Anh bè rõm thá đôi ta chạy cột mày đắng ra. Ờ, đôi ta khá nè. Ốt mình cứ nhảy bó nó. Khơi nhỉ, lục rút thá ở bên khám mối cửa bên khám mối à. Hãy giúp năng à, lục rút năng mà prang khám mối bà đoàn thiệt. To. Alo, mai vi. Hello, ao vi. Hãy cho anh chạy mòn đâu ngày nắng. Ở toàn bàn tàu ấy, bố sastra chán, nóp nê tàu sọt khám mọi bát tiền rồi nắng. Hãy chăng anh ta đây mến. Ở thế nhờ mình tàu chủ mùi đấy, đòi chủ tàu. Bà nắng bán là mai vi, lục sastra chán mọi. Bán này. Lục rù, giúp nê nhầm xông ở tàu bán này lục rù. No, giúp nê tàu là tàu prank khám mọi chủ mùi lục rù. Ta.
bố có ai nè tất cả đau. Ừ, đã bỏ cổ. Ừ, bỏ với lúc xa stra cha. Dê, brother. Bốc, bị xa mai lợt bốc. Ừ, riêng bỏ hộp chụp riêng cột. Cha, chăm tích bốc. Ừ, dây chắc bé lúc xa stra cha. Ây, chô tôm sót ba đây khá lại. Shhh. No, my brother. Miên đã xây xa. Ừ. នេះ ជា សាប៊ូ កក់ សក់ ល្អ បំផុត និង ស័ក្តិ សម សម្រាប់ ប្រជា ជន ខ្មែរ ផលិត ឡើង ដោយ បច្ចេកវិទ្យា កម្រិត ខ្ពស់ ពី ប្រទេស កូរ៉េ ដោយ សារធាតុ ផ្សំ ដែល ចម្រាញ់ ចេញ ពី ធម្មជាតិ ស័ក្តិ សម ជាមួយ នឹង សក់ គ្រប់ ប្រភេទ មាន ក្លិន ក្រអូប ស្រស់ ស្រាយ បាន យូរ តើ អ្នក គិត ថា សាប៊ូ កក់ សក់ នេះ មក អ្វី ដែរ នេះ គឺ ក្លិន ក្លិន ជា ភាព ស្រស់ ស្អាត របស់ អ្នកអបអរកាពីមានការបញ្ចុះតម្លៃទៅលើក្រុមមុខតំណែងទាំងអស់ចាប់ពី20រហូតដល់ 50% ព្រមជាមួយនឹងការចាត់រង្វាន់ជាមួយនឹងលុយសុទ្ធរាប់សែនដុល្លារខ្សែកពេជ្រម៉ូតូនិងទូរស័ព្ទអេកស្ត្រារង្វាន់ទៀតនឹងចាំឲ្យទៀត install លើនេះទាំងអស់គ្នា